ជម្រាបសួរអំពុមីនៅបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះអេដមីនមកទៀតហើយណាបងប្អូនបាទថ្ងៃនេះមកលេងបឹងយ៉ាឡំនៃទឹកដីនៃខេត្តរតនគិរីនៃក្រុងបានលុងបាទពុពេញតើនៅជាមួយនឹងបាទតំបន់ទេសចរយ៉ាងច្រើនឃើញហើយគេថាមិនចិនណៃតែម្ដងខាងអេដមីនឃើញភ្លាមគឺថាថតយករូបភាពស្អាតស្អាតដើម្បីចែករំលែកជូនត្រកែបងប្អូននៅក្នុងការទស្សនាផងដែរឥឡូវនេះក៏យើងមកឃើញនៅជាមួយនឹងទស្សនវិបាននៃទេសភាពយ៉ាងស្រស់ត្រកាលបាទនេះគឺអ្នកហែតឹកណាបងប្អូនបែរនេះលួចថតគេទេអរគុណបាទមួយវិញទៀតសោតនៅក្នុងការគ្រប់គ្រងវីដេអូរបស់ខេងស៊ុំបាទសូមចូលទៅ share ម្នាក់មួយណាបាទសិនជាទស្សនាតាមរយៈ channel សូមចូលទៅ subscribe ឬក៏ដឹងឲ្យ admin ម្នាក់មួយផងបាទនៅវីដេអូថ្មីថ្មីជារឿងរាល់វីដេអូផងដែរបឹងយ៉ាឡំគឺជាបឹងមួយដែលធំនៅក្នុងខេត្តរតនគិរីដែលជាបេះដូងនៃខេត្តរតនគិរីទៀតសោតបាទបើនិយាយពីថាបឹងនេះណាបាទផ្ទៃទឹកវិញឡើងខៀវស្រងាត់ស្រៀងនឹងទឹកសមុទ្រមែនទែនបងប្អូននិយាយពីថាអូយឃើញហើយគួរឲ្យចង់ងុយតែម្ដងណាបាទនិយាយពីតកតងទៅលើទស្សនភាពវិញនិយាយពីថាស្រស់ស្អាតយ៉ាងស្រស់ត្រកាលតែម្ដងតែលើទៅទស្សនាជាមួយនឹងបាទផ្លូវទៅទាំងអស់គ្នាផ្លូវនិយាយពីថាតំណងទំនងបាទមានជាមួយនឹងការអភិវឌ្ឍបន្តបន្ទាប់ជាមួយនឹងខេត្តរតនគិរីដោយការដឹកនាំរបស់ឯកឧត្តមញ៉ែមសំអឿនអភិបាលនៃគណៈអភិបាលខេត្តរតនគិរីបាទអ្វីដែលសំខាន់ណាណាគ្រប់ទីកន្លែងនៃតំបន់ទេសចរទាំងអស់បាទឃើញហើយនិយាយពីថាតំណងហើយថ្មីថ្មីនេះគឺយើងមានជាមួយនឹងកន្លែងទេសចរយ៉ាងច្រើនទៀតនៅក្នុងការអាប់ដេតផ្ដល់ជូនដល់ខាងបងប្អូនណាណាអរគុណបាទទៅដល់ថ្នាក់ដឹកនាំផងដែរដែលបាននៅក្នុងការអាប់ដេតបាទជាមួយនឹងរបានរំលឹកឋានផ្សេងៗដើម្បីតេទីមភ្ញៀវទេសចរឲ្យមកលេងកំសាន្តជាមួយនឹងខេត្តរតនគិរីរបស់យើងមកមើលនៅទេសភាពតាមដងផ្លូវវិញបាទឃើញហើយយើងពិតថាតំណងដល់បឹងយ៉ាឡោមហើយបាទពុះពេញទៅដល់ជាមួយនឹងដើមឈើអមព័ទ្ធជុំវិញបឹងតែម្ដងឃើញថាយ៉ាងស្រស់ស្អាតស្រស់ត្រកាលណាចែកជូនដល់ខាងបងប្អូនឲ្យបានដឹងពីតិចនិចនៅជាមួយនឹងការដំណើរកំសាន្តកុំភ្លេចថតយករូបភាពបើសិនជាយើងមិនបាននៅក្នុងការថតយករូបភាពស្អាតស្អាតទេប្រៀបបីដូចជាយើងនៅអត់បានមកលេងទីតាំងនៅចំណុចនេះតែម្ដងបាទឥឡូវនេះឃើញថាបរិយាកាសល្អមែនទែនបឹងរបស់យើងនិយាយពីថាថ្លាបាទឃើញទៅដល់ផ្ទៃមេឃបងប្អូនណាអើយហើយតំណងហ្នឹងតំណងបាទខាងខ្ញុំបាទឃើញភ្លៀងទ្រាំមកបាននឹងចង់ចិត្តចង់ងុយទឹកតែម្ដងណាបាទអ្វីដែលសំខាន់ជាងនោះទៅទៀតបាទបងប្អូនភ្ញៀវទេសចរមកលេងច្រើនកកកទៀតមកធ្វើឲ្យទស្សនភាពនៃបឹងយ៉ាឡោមមើលទៅគឺហាក់បីដូចជាធ្វើឲ្យខាងបងប្អូនតាក់ទីមែនទែនបាទពី1ឆ្នាំទៅ1ឆ្នាំមានការរីកចម្រើនទៅលើនៃភ្ញៀវទេសចរដែលគ្រប់គ្រងជាមួយនឹងបឹងយ៉ាឡោមហើយបឹងយ៉ាឡោមគឺជាបឹងមួយដែលពោពេញទៅដោយសក្តានុពលដែលស្អាតអីការរៀបចំយ៉ាងស្អាតបាទពោពេញទៅដោយជាមួយនឹងបាទរៀបចំសណ្ដាប់ធ្នាប់អមទៅដោយជាមួយនឹងមាត់បឹងបាទផែនីមួយនីមួយឃើញហើយនិយាយពីថាតំណងគួរឲ្យចង់មកលេងតែម្ដងណាបងប្អូនអញ្ចឹងសូមកុំភ្លេចណាបាទគ្រប់គ្រងទាំងអស់គ្នាជាមួយនឹងបឹងយ៉ាឡោមពេលដែលបងប្អូនបានមកដល់បឹងយ៉ាឡោមសូមកុំភ្លេចបាទថតយករូបភាពបាទពវលបាទជាមួយនឹងកាមេរ៉ាយកជាមួយនឹងទស្សនភាពនៃផ្នែកខាងលើនៃព្រៃប្រឹក្សាអូឃើញហើយគឺថាស្អាតមែនទែនដោយដែលខាងអេដមីននៅក្នុងការបង្ហាញជូនណាឥឡូវនេះគឺយើងបានមកដល់បឹងយ៉ាឡោមបាទឈ្មោះទៅផែទី2បងប្អូនបាទចូលជាមួយនឹងអេដមីនកំឡោះសង្ហាបាទអរគុណបាទលើកដង្កើងខ្លួនឯងបន្តិចទៅបាទព្រោះថាយើងបើមិនដង្កើងខ្លួនឯងទេគ្មានអ្នកសរសើរទេបងប្អូនបាទអញ្ចឹងយើងសរសើរខ្លួនយើងเนาะបាទសួរមួយមើលបងប្អូនស្រស់សង្ហាមែនអត់បាទបើថាស្រស់សង្ហាជួយ share ម្នាក់មួយផងណាបាទអរគុណឥឡូវនេះតតិភាពនៃទេសភាពមកជ្រុងបឹងមួយផ្នែកបាទសម្រាប់នៅក្នុងការបដិជនត្រកែបងប្អូនបាទនេះគឺជាក្រុមពួកបងប្អូនដែលគាត់មកហែកទឹកលំហែកាយរាល់ថ្ងៃចុងសប្តាហ៍
បាទឃើញតែពួកគាត់បែបចូលចិត្តដូចខាងខ្ញុំបាត់ដែរខ្ញុំបាត់គឺចូលចិត្តនៅជាមួយនឹងការហែលទឹកដូចគ្នាបាទទ្រាំមិនបានទេឃើញគេងុយទឹកហើយឆ្លៀតឱកាសហ្នឹងពឹងគេថតឲ្យបន្តិចបាទខ្លួនឯងចុះទៅងុយទឹកដែរម្យ៉ាងម្នាក់ទេបាទជាមួយនឹងការហែលទឹកហ្នឹងតែសំខាន់ admin អត់ចេះហែលទឹកឯងបងប្អូនហើយបាទអញ្ចឹងគឺយើងត្រូវរកជំនួយគឺអាវពោងអាវពោងបាទតោះតាពាក់អាវពោងបានហែលបានណាបងប្អូនតែបើសិនខាងបងប្អូនយើងអត់ចេះតែម្ដងបាទយកល្អក៏មុជល្អជាងបាទតែចំពោះ admin សំងួយទេណាអរគុណបាទនេះគឺជាបងប្រុសដែលគាត់ពូកែនៅក្នុងការហែលមែនតើហែលបានឆ្ងាយហើយសូមសរសើរតែម្ដងជាមួយនឹងទឹកនិយាយថាថ្លាឆ្វង់ឃើញហើយបើសិនជាយើងអត់បានងុយព្រៀបបីជាស្ដាយក្រោយឥឡូវអេដមីនចុះទឹកហើយបងប្អូនអើយបែរលោតឡើងក្រំទឹកឡើងខ្ចាយតែម្ដងនិយាយពីថាគីឡូវិញណាមិនសូវជាធ្ងន់ប្រហែលទេបងប្អូនហើយតែគីឡូ75តែប៉ុណ្ណោះបើកំពស់1ម៉ែត្រ75គីឡូ75ឡើងស្មាតហេងអរគុណបោះលេងទឹកមកផ្នែកអីចឹងទៅបាទអរគុណដែលបានជះទឹកមកឲ្យយោបាទបងប្អូនដែលគាត់មកជាមួយអញ្ចឹងណាបាទអញ្ចឹងឃើញថាមានជាមួយនឹងបងប្អូនភ្ញៀវទេសចរយ៉ាងច្រើនបាទលេងទឹកជុំគ្នាអញ្ចឹងគេថាអត់ប្រកាន់គ្នាទេបងប្អូនបាទនិយាយពីតកតងទៅលើនៃការហែលទឹកលំហែកាយវិញលក្ខណៈមួយថា perfect ហ៎អរគុណបាទសម្រាប់នៅក្នុងការថតឲ្យបាទអរគុណចំពោះបាទអ្នកដែលកាន់កាមេរ៉ាចំនួនខ្ញុំបែបញើឥឡូវនេះឃើញថាទស្សនវិជ្ជាបែបយ៉ាងស្រស់ត្រកាលក្មេងៗក៏ហែលេងដែរបងប្អូនគាត់ចេះហែលណាមួយគាត់មានអាវពោងសวัสดิភាពណាមួយគឺបងប្អូនចាស់ចាស់គាត់នៅជុំវិញនឹងអញ្ចឹងទៅគឺគាត់អត់សូវភ័យព្រួយបារម្ភគាត់នៅឈរមើលកូនកូនរបស់គាត់ហែលទឹកលេងបាទដល់អញ្ចឹងទៅមានសวัสดิភាពតែបើសិនបងប្អូនយើងបណ្ដោយកូនតែម្ដងគឺអត់ហ៊ានទេត្រូវទេបាទនេះគឺដាសាតែគាត់នៅឈរពីក្រោយផងដែរបាទអរគុណទស្សនវិជ្ជានេះបងយ៉ាឡោមឃើញថាស្រស់ស្អាតបាទហើយបងប្អូនជាច្រើនទៀតដែលគាត់ជាម្ចាស់តំបន់គាត់ទៅលូតពីខាងលើមកនិយាយថាស្ដាយស្ដាយញ៉ាបងប្អូនអើយទស្សនវិជ្ជាបែបនេះមកជ្រុងនេះមកផ្នែកនេះបែធ្វើឲ្យខាងបងប្អូនយើងគាត់មកលេងហើយគាត់ខូចគុណតែបងប្អូននេះគាត់ឡើងទៅលូតពីលើណាបងប្អូនឃើញតាការហែលទឹករបស់គាត់មើលទៅស្ទាត់ចំណេញតែម្ដងពួកបងប្អូនបែគាត់ឡើងទៅលើគាត់លូតប្រុងបែចុះទឹកមកឡើងបែខ្ចាយខាងអេដមីននេះចាំការទៀតទាញទូរស័ព្ទដាច់ថតវឹងបែចែកជូនត្រកែបងប្អូនបានទស្សនាដែរណាបាទតាមពិតទៅទស្សនភាពបែបនេះណាគឺនឹកឃើញដល់ខ្លួនឯងនៅពីក្មេងប៉ុន្តែពីក្មេងក៏អត់ហ៊ានទេបែនិយាយទៅឃើញទឹកខ្លាចតែធំឡើងចាំការឃើញទឹកហ្នឹងអាចហែលទឹកបានដែរបងប្អូនណាបែលូតឡើងក្រំក្រំមើលទៅឃើញតណងណាបាទតែផ្ដាំផ្ញើទៅដល់ខែបងប្អូនដែលគាត់ទៅលេងសុំកំហកលូតបែបនេះបាទព្រោះថានេះគឺជាបងប្អូនដែលគាត់មកចាស់តំបន់អញ្ចឹងគឺគាត់អាចនៅក្នុងការហកលូតបានព្រោះថាគាត់ស្ទាត់ជំនាញតែបើយើងអ្នកថ្មីចំណូលចូលទៅសុំកំហកលូតបាទថាងុយគួយធម្មតាតែបើសិនយើងអត់នៅក្នុងការហ៊ានទេត្រូវមានអាវពោងជំនួយផងណាអរគុណបាទនេះជាការផ្ដាំផ្ញើមួយសម្រាប់ admin ដល់ផ្ទាល់តែម្ដងជូនទៅខាងភឿទេសចរទាំងជាតិនិងអន្តរជាតិដែលមកលេងនៅខេត្តរតនគិរីខេត្តរតនគិរីគឺជាខេត្តមួយដែលពោរពេញទៅដោយសក្តានុពលបែបអេកូទេសចរតំបន់រមណីយដ្ឋានលក្ខណៈធម្មជាតិច្រើនមែនទែនបាទនេះគឺជាបឹងយ៉ាឡោមបឹងយ៉ាឡោមហើយក៏យើងមានជាមួយនៅរមណីយដ្ឋានបឹងភ្លួបាទអមតដល់បឹងយ៉ាម៉ាយបឹងយ៉ាអោមបឹងយ៉ាការ៉ាបាទមានជាមួយនឹងបាទកន្លែងដើរលេងជាច្រើនទៀតទាំងខាងជ្រូកកចាញ់កាទៀងចោងបាទទឹកជ្រូកអូសិលាបើនិយាយពីខាងខ្ញុំបាទរៀបចំវិញណា
រៀបរាប់គឺអត់អស់ទេបងប្អូនបានពួកកន្លែងរមណីយដ្ឋានច្រើនមានអាខាងឆ្ងាយឆ្ងាយមានចិត្តចិត្តអីចឹងទៅបាទតែចំពោះអេដមីនដើរភាគច្រើនគឺកន្លែងចិត្តចិត្តទេព្រោះអត់មានពេលវេលាគ្រប់គ្រាន់សម្រាប់ដើរឆ្ងាយចឹងណាកាន់តែល្បីល្បាញគឺឧស្សាហ៍ជាតិបរិយាជ័យអមតដែលនៅជាមួយនឹងបឹងកន្សែងដែលចិត្តនៅកណ្ដាលក្រុងបានលុងតែម្ដងបាទបឹងកន្សែងគឺបឹងមួយដែលជាបេះដូងនៃខេត្តរតនគិរីដូចគ្នាណាបងប្អូនបាទហើយបើសិនបងប្អូនយើងចង់ដឹងតាមដានវីដេអូរបស់ខាងខ្ញុំបាទនឹងផ្ដល់ជូនឆាប់ៗនេះព្រោះថាឥឡូវនេះកំពុងតែមានការអាប់ដេតខ្លាំងមែនទែនបាទអរគុណហើយបងប្អូនលេងទឹកសប្បាយហ៎មើលទៅឡើងជុំជុំគ្នាតែម្ដងអេដមីនចង់ទៅទៅដែរតាតាអត់ហ៊ានបាទប៉ុន្តែប៉ុណ្ណេះណាបាទមានអីម្យ៉ាងម្នាក់ទេអូនអូនអើយអរគុណច្រើនសម្រាប់នៅក្នុងការទស្សនាវីដេអូរបស់ខាងខ្ញុំបាទបាទឥឡូវតែប៉ុណ្ណេះណាបាទជាមួយនឹងខាងខ្ញុំបាទបញ្ចូលសំឡេងបាទនៅសល់ប្រហែលទេគឺយើងអាចទស្សនាជាមួយនឹងបងប្អូននៅក្នុងការហែកទឹកលំហែកាយបន្តបន្តទៀតអរគុណបាទជួបគ្នានៅក្នុងវីដេអូក្រោយគណៈនេះអេដមីនសូមអរគុណហើយសូមជម្រាបលាបាយបាយ